បាទនេះគឺជាបាទវីដេអូ highlight បាទពេញមួយការប្រកួតតែម្ដងបាទការប្រកួតចាប់ផ្ដើមនៅវិលីម៉ង6ល្ងាចនៅឯកីឡាដ្ឋាន AIA KHM ផាបាទឱកាសនៅប៉ុន្មាននាទីដំបូងគឺជាឱកាសរបស់ ISI ការបញ្ជូនពីដៅរូសានការទាត់បោកសំដៅទីរបស់ Billy ប៉ុន្មាននាទីក្រោយមកដៅរូសានបាទទម្លាក់ទៅខាងក្រោយឲ្យក ෑම វណ្ដាសុតសំដៅទីប៉ុន្តែបាទហាន់ខុនជួយសង្គ្រោះបាន បាទកាលនេះហើយបាទវណ្ដាតែតម្លាក់មកឲ្យស្រាពេជ្រស្រាពេជ្រតែជាអ្នកបង្កើតអាកាសឲ្យផានសុភិនរកគ្របបាល់ដំបងនៅនាទី23ឲ្យក្លឹបបាល់ទាត់ខេតព្រៃវែងក្តីស្បាយរីរេររបស់បាទក្លឹបបាល់ទាត់ខេតព្រៃវែងកើតមាននៅនាទី23ក្រោយផានសុភិនរកគ្របបាល់បាទដំបងក្នុងការប្រកួតនេះតែម្ដងបាទផានសុភិនបាទ style of all របស់គេគឺរមតែម្ដង បានតែប្រមាណនាទីទេបាទព្រៃវែងបង្កើតឱកាសឲ្យថ្មីជីហាហ្សូជីអ្នកបញ្ជូនឲ្យក ලා ករសញ្ជាតិជប៉ុនម៉ាសាទូស៊ីនៅនេះទីទី34រកគ្របបាល់ទី2ឲ្យក្លឹបបាល់ទាត់ខេត្តព្រៃវែងបាទចំណាយពេលតែ10នាទីតែប៉ុណ្ណោះបាទចន្លោះពីនាទីទី23និងទីនាទីទី34បាទក ලා ករសញ្ជាតិជប៉ុនម៉ាសាទូស៊ីបាទ នៅតែឱកាសរបស់ព្រៃវែងកន្លែងនេះសំដៅតែមានក្របបាទី3ប៉ុន្តែមាសាទូសីទាត់បំផ្លងឡានទៅខាងលើបាទនេះគឺជាឱកាសក្របបាទី3របស់បាទសុភិនដែលការលេងបដូខាងរបស់បើចាន់ទេតកន្លែងនេះបាទទប់មួយទាញមួយការសុទ្ធដោយមានទំនុកចិត្តជើងឆ្វេងតែម្ដងផានសុភិនរកក្របបាទី3នៅនាទីទី41បាទអញ្ចឹងចប់វគ្គទី1ក្លឹបបាទទាត់ព្រៃវែងបាទនាំមុខ 3ទុន0កន្លែងនេះដូចគ្នាសង្ឃតែមានឱកាសទៅឲ្យប៉ុន្តែវីលីបាព្យាយាមទាត់កិច្ចខ្សែការពាររបស់ប្រីវែងប៉ុន្តែប៉ះបង្គោលទីបាចូលដល់វគ្គទី2បាក្របខ័ណ្ឌកើតមាននៅដើមវគ្គតែម្ដងពីក្លាកោសម្ជាតិជប៉ុនបាសាទូស៊ីនៅនីតិទី48ការសុទ្ធពីចងាយដល់ប្រើជើងស្ដាំបារបស់ក្លាកោសម្ជាតិជប៉ុនពាក់ស្លាកលេខ11 បាទកន្លែងនេះគឺការពិនិត្យរបស់កាស៊ូហើយកើតមានការទាត់ហ្វ្រីគីកបាទរបស់ប្រធានក្រុមស៊ូអូមេ2ចំងាយអូហូយល្អណាស់បាទហើយក៏ជាគ្របបាល់ទី5ផងដែរកើតមាននៅនាទីទី51ល្អមែនតើសម្រាប់ប្រធានក្រុមដែលមានជំនាញជើងឆ្វេងរូបនេះបាទបន្ទាប់ពីនោះមកអាយអេសអាយព្យាយាមបាទរកគ្របបាល់បាទម្ដងហើយម្ដងទៀតប៉ុន្តែត្រូវបានជួយសង្គ្រោះដោយអ្នកចាំទីហាន់ខុនកន្លែងនេះបាទហ្គូលីបាលី ធ្វើបានប៉ុន្តែរៀបរៀងដោយខ្សែការពារបស់ព្រៃវែងបាទកន្លែងនេះដូចគ្នាវាលីក៏មានការពុនពងសុទ្ធ២ចំងាយដែរបន្តប៉ះខ្សែការពាបាទចុងវាក់មានការសំរොកຕະឡប់មួយរបស់ព្រៃវែងបាទប៉ុន្តែអ្នកចាំទីបាទដៃទី2គឺក ਲਾ ការឆេងចន្ទាជួយសង្គ្រោះបានបោះលែងលឿនលឿនបាទកន្លែងនេះហើយដែលជាការស្កាត់បានសុទ្ធ២ចំងាយខ្សែការពាកាស៊ូជួយសង្គ្រោះបាន បាទចុងវាក់មានការពន្លងរបស់គូលីបាលីប៉ុន្តែបាល់នេះទាត់ជិញទៅខាងក្រៅបាទចុងវាក់គឺជាឱកាសរបស់សារីតៃម៉ូក្រោយបញ្ជូនរបស់ដារ៉ាសារីតៃម៉ូទាត់ស្រាស្រាចូលធ្នោអ្នកចាំទីហានខុនបាទលទ្ធផលបញ្ចប់ជាការបញ្ចប់ការប្រកួតបាទ